ជាមួយសួរលោកស្រីអ្នកនាងកញ្ញាសូមអគុណលោកអ្នកដែលបានបកស្ដាប់កម្មវិធីព័ត៌មានដែលរឹតមូនីកាកាលយ៉ាឡៃសិទ្ធិមនុស្សអង្គការសហប្រជាជាតិទាមទារឲ្យដោះលែងមន្ត្រីអាតហុកទាំង4រូបនិងអគ្គលេខាធិការរងគរជបលោកកឹមសុខាបង្កើតវោហារស័ព្ទវិប្រហាររដ្ឋាភិបាលពេលដាក់ជើងជន់ដីអាមេរិកសហជីពនៅតែជួបជុំគ្នានៅថ្ងៃទី2ពលកម្មអន្តរជាតិដោយគម្រោងបើទោះបីសាលាកងភ្នំពេញមិនអនុញ្ញាតកូរ៉េខាងជើងនៅតែប្រឆ
លោកត្រាំជាសាសនាដែលការងារ100ថ្ងៃតែសោកស្ដាយជីវិតចាស់មុនក្លាយជាប្រធានាធិបតីអាមេរិក RFI ការិយាល័យសមនុស្សនៃអង្គការសហប្រជាជាតិបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងមន្ត្រីអាតហុកទាំងបួនរូបនិងអគ្គលេខាធិការរងកោចច្បងមួយរូបដែលត្រូវបានតុលាការឃុំខ្លួនបណ្ដោះអាសន្នអស់ពេលមួយឆ្នាំមកហើយការទាមទារនេះធ្វើឡើងតាមរយៈសេចក្តីថ្លែងការណ៍មួយនៅថ្ងៃសុក្រទី23ខែមេសាម្សិលមិញនេះសឹងភារៈរីកា ខ្លាញ់ការពីទីក្រុងសេណាលោកស្រីអេលីសាបេតត្រូសែលអ្នកនាំពាក្យការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានសម្ដែងការសោកស្ដាយដែលមន្ត្រីអាត់ហុកទាំងបួនរូបនិងអគ្គលេខាធិការរងកោចច្បងមួយរូបត្រូវបានឃុំខ្លួនបណ្ដោះអាសន្នរយៈពេលមួយឆ្នាំហើយនៅថ្ងៃទី23ខែមេសានេះទេវិធីនៃការឃុំខ្លួននោះត្រូវតុលាការសម្រេចអូសបន្លាយ6ខែទៀតការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិក៏បានទាមទារឲ្យរដ្ឋាភិបាលកម្
ការពីសិទ្ធិមនុស្សទាំងបួនរូបរួមមានលោកនីសុខាលោកយីសុកសានលោកណៃវងដានិងលោកស្រីលឹមមូនីត្រូវបានតុលាការក្រុងភ្នំពេញចោទប្រកាន់ពីបទសុខបានសាស្រ័យក្នុងសំណុំរឿងអាស្រ័យស្នេហារវាងលោកកម្មសខានិងនាងស្រីមុំរីឯលោកនីចារ្យាដែលជាអគ្គលេខាធិការរងកជបបន្តការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានទទួលស្គាល់កាតព្វកិច្ចរបស់ចៅក្រមស៊ើបអង្កេតក្នុងសំណុំរឿងនេះយ៉ាងណាក៏ដោយស្ថាប័នអន្តរជាតិនេះលើកឡើងថាការ
ចំនួន6លើកប៉ុន្តែត្រូវបានតុលាការបដិសេធការពីថ្ងៃទី27ខែមេសាថ្មីៗនេះចៅក្រមស៊ើបសួរបានសម្រេចឃុំខ្លួនអ្នកទាំង5រយៈពេល6ខែទៀត กระทรวงยุติธรรมในรัสเซียថ្ងៃទី28ប្រាំមួនខែមេសាឆ្នាំ2017នេះបានបើកកិច្ចប្រជុំពិនិត្យលើសំណើបន្ធូរបន្ថយនិងលើកលែងទោសដល់ទណ្ឌិតនៅក្នុងអង្គការពិធីបុណ្យពិសាខបូជាខាងមុខនេះកិច្ចប្រជុំនេះធ្វើឡើងដើម្បីពិនិត្យសំណើបន្ធូរបន្ថយនិងលើកលែងទោសដល់ទណ្ឌិតគ្រប់រេតនីខេតក្រសួងយុតិធធម៌បានទទួលសំណើពីពន្ធនាគាររេតនីខេតចំនួន15និងមណ្ឌលអប់រំកែប្រែចំនួន4ហើយក្រសួងកំពុងតែធ្វើការពិនិត្យលើសំណើទាំង នឹងធ្វើការប្រកាសទូលេខផ្លូវការនៅថ្ងៃប្រជុំគណៈកម្មការថ្នាក់ជាតិឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបលោក George Edgar បានឲ្យដឹងថាសហភាពអឺរ៉ុបបានដាក់មន្ត្រីបេសកកម្មមួយក្រុមមកធ្វើការអង្កេតការណ៍ការបោះឆ្នោតនៅកម្ពុជាចាប់ពីពេលនេះរហូតដល់ឆ្នាំ2018ហើយយោងតាមសេចក្តីប្រកាសរបស់កោជបក្រុមបេសកកម្មដែលមកអង្កេតការណ៍បោះឆ្នោតនៅកម្ពុជានេះដឹកនាំដោយប្រធានរដ្ឋបាលនិងជាមន្ត្រីទំនាក់ទំនងសេវាខាងក្រៅប្រ
គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោះច្បាប់នៅថ្ងៃសៅរ៍នេះគឺបានបង្ហាញដល់គណៈបញ្ញោបាយដែលមាននៅក្នុងបញ្ជីឈ្មោះបោះឆ្នោតអំពីដំណើរការបោះពុំសញ្ញាឆ្នោតសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ខាងមុខនេះលោកហងពុធានិងនាំពាក្យកោះច្បាប់បានគូបញ្ជាក់ប្រាប់វិស័យបរិង្គថាសញ្ញាឆ្នោតដែលត្រូវបោះពុំមានចំនួនជាង 9,000,000 ដុល្លារបានចាប់ផ្ដើមតាំងពីមួយខែមុនគឺក្រុងនឹងបញ្ចប់ទៅនៅថ្ងៃទី28ឧសភាខាងមុខនេះលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិបានតបពីដាក់ជើងជន់ទឹកដីអាមេរិកសម្រាប់ថ្ងៃដំបូងនៃដំណើរទស្សនកិច្ចរយៈពេលយូរបានបង្កើនវោហារស័ព្ទដល់កម្រវាប្រហែលទៅលើរដ្ឋាភិបាលកម្ពុជាប្រាប់អ្នកគាំទ្ររបស់ខ្លួនដែលជាអនិកជនខ្មែររស់នៅសហរដ្ឋអាមេរិកសម្រាប់អ្នកក្រុមមើលបានកត់សម្គាល់ថានៅអាមេរិកលោក
ក្នុងនោះលោកកឹមសុខាបានអះអាងថាគណៈបកសង្គ្រោះជាតិមានអ្នកគ្រប់គ្រងស្ទើរតែពីពេញប្រទេសតាមរយៈការគ្រប់គ្រងគណៈបកសង្គ្រោះជាតិនេះលោកកឹមសុខាបានធ្វើការសន្និដ្ឋានដោយខ្លួនឯងថាប្រជាប្រដ្ឋសឹងតែគ្រប់ទីកន្លែងទាមទារមានការផ្លាស់ប្ដូរជីវវិជ្ជមានតាមរយៈការបោះឆ្នោតនៅឆ្នាំ2017និង2018បន្ទាប់ពីលើកសរសើរប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិលោកកឹមសុខាបានគូបញ្ជាក់ថាគណៈបកសង្គ្រោះជាតិរងការធ
ដែលបង្ខាំងរូបលោកនៅទីសាកាបរិយាពេល លោកមីនីអ្នកខ្លោមមើលបញ្ហាសង្គមនិងនយោបាយក៏សង្កត់ថាតបតាលោកកម្មសុខាតម្លាងសម្លេងខ្លាំងៗនៅក្រៅប្រទេសមិនពិតតែបញ្ហាដែលលោកកម្មសុខាលើកឡើងទាំងប៉ុន្មានបានកើតមានប្រកបមែនសម្រាប់លោកមីនីចាត់ទុកដំណើរទស្សនកិច្ចរបស់លោកនៅក្រៅប្រទេសកាលពីពេលកន្លងមកសម្បីតាពិភពលោកក៏ទទួលស្គាល់ថាពលរដ្ឋខ្មែរចង់បានការផ្លាស់ប្តូរដែរលោកមីនីអ្នកខ្លោមមើលបញ្ហាសង្គមនិងនយោបាយក៏សង្កត់ថាតបតាលោកកម្មសុខ
ពីចង់ឲ្យក្រសួងវប្បធម៌បំភ្លឺជាសាធារណៈអំពីការងារចំនួន4របស់អាជ្ញាធរអប្សរានេះបើតាមលិខិតដែលប្រធានរដ្ឋសភាលោកហេងសំរិនបញ្ជូនទៅកាន់រដ្ឋមន្ត្រីក្រសួងវប្បធម៌លោកសីភឿនសក្កណានៅថ្ងៃទី26មីនានេះអ្នកនាំពាក្យក្រសួងវប្បធម៌បានលើកឡើងថាសំណើសុំឲ្យក្រសួងវប្បធម៌បំភ្លឺការងាររបស់អាជ្ញាធរអប្សរានេះធ្វើឡើងឆាប់រហ័សពេកក៏ប៉ុន្តែលោកថាក្រសួងវប្បធម៌រីករាយនឹងបំភ្លឺជូនដល់រដ្ឋសភាអំ
ដែលអនុប្រធានគណៈកម្មការទី 2 នៃរដ្ឋសភាលោកសុនឆៃចង់ឲ្យរដ្ឋមន្ត្រីក្រសួងវប្បធម៌បំភ្លឺជាសាធារណៈទី 1 បញ្ហាគ្រប់គ្រងតំបន់ប្រាង្គប្រាសាទគណៈកម្មការទី 2 ចង់នឹងពិការអនុញ្ញាតឲ្យសាងសង់សំណង់ធន់ធ្ងន់ឬក្បែរប្រាសាទមួយចំនួនទី 2 គឺការធ្វើទុកបុកម្នេញឬរើសំណង់តូចតាចរបស់ប្រជាពលរដ្ឋដើម្បីជំរិតទារប្រាក់ក្រៅផ្លូវការបញ្ហាទី 3
ទីបួនពាក់ព័ន្ធទៅនឹងការលក់ជួលដីរបស់អាជ្ញាធរអប្សរាតំណាងរាជបព្វប្រឆាំងរូបនេះចង់ដឹងថាថវិកាបានមកពីការលក់ជួលដីនោះនៅឯណាជាក់ស្ដែងអាជ្ញាធរបានជួលដីដែលរឹបអូសបានពីប្រជាពលរដ្ឋដោយខុសច្បាប់យកទៅជួលឲ្យក្រុមហ៊ុនលោកសុគងចំនួន 23,000 ហើយដង្ហែក្បួនចេញពីសួនច្បារក្រុមប្រឹក្សាប្រវត្តិកម្ពុជាឈ្មោះទៅកាន់រដ្ឋសភាដើម្បីអបអរសាទរទិវាពលកម្មអន្តរជាតិថ្ងៃទី 1ឧសភាដោយការគ្រោងដដែលបាទទូបីជាអាជ្ញាធរក្រុងភ្នំពេញមិនអនុញ្ញាតក៏ដោយលោកអធិជនប្រធានសហភាពការងារកម្ពុជាបានគូបញ្ជាក់ប្រាប់វិសុបារាំងអន្តរជាតិនៅព្រឹកនេះថាលោកអត់មានកន្លែងឯកជនឯណាដែលអាចផ្ទុកមនុស្សដល់ទៅ 3000នាក់បានទេ ដូច្នេះការជួបជុំនៅទីសាធារណៈនាថ្ងៃច័ន្ទខាងស្អែកនេះនឹងនៅតែធ្វើសូមជម្រាបសួរប្រសាទរបស់លោកអធុនកាលពីយើងមកពិនិត្យទៅជាថ្ងៃមួយនឹងក្រុមការងារទៅគឺក្រុមការងារយល់ឃើញថាថ្ងៃទី 1 សុភាគឺជាថ្ងៃមួយដែលរដ្ឋលោកពិភពលោកជារៀបចំដើម្បីរំលឹកសិទ្ធិការងារនិងដើម្បីស្មើមានការបោះស្រាយនៅបញ្ហាមួយចំនួនទៀតនៅក្នុងវិស័យការងារ ហើយក៏ដូចជាបើយើងតាមច្បាប់កម្មដែលសភាបានអនុម័តនៅឆ្នាំ2009គឺមានន័យថាយើងមិនត្រឹមតែធ្វើពិធីចាស់សម្បីតែធ្វើបាតកម្មគឺយើងមានចិត្តគ្រប់គ្រងក្នុងការធ្វើហើយអាជ្ញាធរត្រូវតែអនុញ្ញាតឲ្យខាងអ្នកដែលស្នើនឹងធ្វើបើសិនជារកមិនឃើញថាការធ្វើនោះវាប៉ះពាល់ដល់សន្តិភាពក្នុងសង្គមជាតិបានន័យថាដល់សង្គមណាបាទឬក៏ចំថ្ងៃបុណ្យជាតិអន្តរជាតិផ្សេងៗហើយដូច្នេះហើយបានគណៈកម្មការរបស់យើងបានសម្រេចថាយើងនឹងបន្
ជំនាញវិធានបណ្ឌិតលោកអ្នកបានសកលតាមលំអិតនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចទៀតនេះ របាយការណ៍របស់អង្គការ Freedom House នៅឆ្នាំ 2017បានដាក់ចំណាត់ថ្នាក់ប្រទេសកម្ពុជានៅក្នុងលេខរៀងទី31នៅក្នុងចំណោមប្រទេសទាំង40នៅអាស៊ីប៉ាស៊ីហ្វិកនិងលេខរៀង152ក្នុងចំណោមប្រទេស150នៅលើពិភពលោកថាជាប្រទេសដែលពុំមានសេរីភាពសារព័ត៌មានអង្គការមួយនេះបានចាត់ទុកថាកម្ពុជាជាប្រទេសដែលស្ថិតនៅក្រោមការឃ្លាំមើលថាសេរីភាពសារព័ត៌មានអាចនឹងងើបឡើងឬក៏ធ្លាក់ចុះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រតិភិទីមួយប្រមួនខែមេសានេះបានអញ្ជើញចូលរួមនៅក្នុងពិធីបើកកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី30ដែលធ្វើឡើងនៅក្នុងមជ្ឈមណ្ឌលហ្វីលីពីន International Convention Center នៅឯទីក្រុងម៉ានីលប្រទេសហ្វីលីពីនដែលរដូវវស្សាឆ្នាំនេះនឹងចុះមកដល់នៅចុងសប្តាហ៍ទី1នៃខែឧសភាឆ្នាំ2017ដោយនឹងមានសីតុណ្ហភាពអបបរមា 239.4 អង្សាសេខណៈដែលភ្លៀងនឹងធ្លាក់ពីបង្គួរទៅច្រើនក្រសួងទូតទឹកបានអំពាវនាវឲ្យប្រជាពលរដ្ឋប្រុងប្រយ័ត្នខ្ពស់អំឡុងខែឧសភានិងមិថុនាព្រោះថាវាអាចនឹងមានបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ដែលកើតមានឡើងច្រើនជាពិសេសគឺនៅតំបន់ទំនាបកណ្ដាល
យុវតីបានបដិមានអន្តរជាតិនាយកពីឧបទ្វីបកូរ៉េកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីលបូលីស្ទិកសារជាថ្មីម្ដងទៀតនាប្រតិកម្មនេះក៏ប៉ុន្តែបើតាមក្រសួងការពារជាតិកូរ៉េខាងត្បូងការធ្វើតេស្តសារល្បងរបស់ទីក្រុងឈុងយ៉ាងបានបរាជ័យកូរ៉េខាងជើងបានសារល្បងមីស៊ីលបូលីស្ទិកតែប៉ុន្មានម៉ោងក្រោយកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសនិងឯកក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលនៅក្នុងនោះអាមេរិកបានទាមទ
ប្រទេសកូរ៉េខាងជើងបានបញ្ជាការថារបស់កងទ័ពជើងទឹកអាមេរិកប្រចាំប៉ាស៊ីហ្វិកបានបញ្ជាការថារបស់កងទ័ពជើងទឹកអាមេរិកប្រចាំប៉ាស៊ីហ្វិកបានបញ្ជាការថារបស់កងទ័ពជើងទឹកអាមេរិកប្រចាំប៉ាស៊ីហ្វិកបានបញ្ជាការថារបស់កងទ័ពជើងទឹកអាមេរិកប្រចាំប៉ាស៊ីហ្វិក បានបញ្ជាក់ថារបស់កងទ័ពជើងទឹកអាមេរិកប្រចាំប៉ាស៊ីហ្វិកបានបញ្ជាក់ថាមីស៊ីលបាលីស្ទិកបកគរខាងជើងហោះបានទៅលើមេឃបានត្រឹមតែ 71 គីឡូម៉ែត្រមុននឹងផ្ទុះសមកក្នុងទឹកដីកូរ៉េខាងជើងវិញនៅក្រៅកូរ៉េខាងជើងបានសារបស់មីស៊ីលនេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានប្រតិកម្មនៅក្នុងសារទ្វីតទ័រចោទប្រកាន់កូរ៉េខាងជើងថាគ្មានបានគ្រប់អ្វីសោះប្រទេសចិនដែលជាសម្ព័ន្ធមិត្តសំខាន់របស់កូរ៉េខាងជើង ប្រទេសចិនត្រូវបានអាមេរិកទាមទារជាថ្មីម្ដងទៀតឲ្យចាត់វិធានការធ្វើយ៉ាងណាឲ្យកូរ៉េខាងជើងនៅឯកោទាំងផ្នែកសេដ្ឋកិច្ចហើយនិងការទូតនៅក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីការបរទេសដែលប្រសំខាន់ទៅលើសំណុំរឿងនុយក្លេអាររបស់កូរ៉េខាងជើងប្រមុខការបរទេសអាមេរិកលោករិទ្ធីលសុនបានមានប្រសាសន៍ថាការគម្រាមកំហែងវាប្រហារអាវុធនុយក្លេអាររបស់កូរ៉េខាងជើងទៅលើកូរ៉េខាងត្បូងហើយនឹងជប៉ុនដែលជាសម្ព័ន្ធម
ជាតិនិងសហភាពអឺរ៉ុបនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខនៅថ្ងៃសុខម្សិលមិញរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីវិញបានឆ្លើយតបទៅវិញថាវិបត្តិនុយក្លេអឺររបស់កូរ៉េខាងជើងមិនមែនជាបន្ទុករបស់ចិនតែម្នាក់ឯងនោះទេ ប្រមុខការបរទេសចិនបានសំណូមពរម្ដងទៀតឲ្យគេធ្វើតាមសំណើរបស់ចិនដែលនៅក្នុងនោះដើម្បីជាថ្នូរទៅនឹងការទាមទារឲ្យកូរ៉េខាងជើងលះបង់ចោលកម្មវិធីផលិតអាវុធនុយក្លេអ៊ែរអាមេរិកនិងកូរ៉េខាងត្បូងឯណោះវិញត្រូវតែឈប់ធ្វើសម្ពាធយោធានៅអ៊ុបទ្វីបកូរ៉េសំណើររបស់ចិនត្រូវបានអាមេរិកបដិសេធមិនទទួលយករហូតមកនៅថ្ងៃសុក្រម្សិលមិញប្រមុខការបរទេសអាមេរិកបានបញ្ជាក់ម្ដងទៀតពីជំហររបស់អាមេរិកដែលចង់ឲ្យមានការច
ប្រមុខការបរទេសអាមេរិកបានសន្យាផងដែរធានាដល់ភាគីចិនថាអាមេរិកគ្មានបំណងចង់ឲ្យគេប្តូររបបកូរ៉េខាងជើងហើយអាមេរិកក៏គ្មានគម្រោងដើម្បីធ្វើឲ្យប្រទេសកូរ៉េទាំងពីរបង្រួបបង្រួមចូលគ្នានោះដែរ ការបង្រួបបង្រួមកូរ៉េតែមួយគឺជាកង្វល់ដ៏ធំមួយរបស់កូរ៉េខាងត្បូងដែលជារណបរបស់អាមេរិកនៅអាស៊ីថ្ងៃទី21ខែមេសានេះគឺជាគម្រប់103ថ្ងៃគត់ដែលលោកដូណាល់ត្រាំបានខ្លាចជាប្រធានាធិបតីអាមេរិកធ្វើឲ្យបានលោកត្រាំមិនខ្វល់ពីការអំពីការបដិឆេទនេះមែនប៉ុន្តែក្រុមការងាររបស់លោកបានផ្ដល់តុល្យកម្មជោគជ័យ3ខែដំបូងជាច្រើនលោកមហាសេដ្ឋីក៏បានផ្ដល់បទសម្ភាសន៍ជាច្រើនដើម្បីការពារតុល្យកម្មការងារ3ខែដំបូងរបស់ល
ដែលជាប្រធានាធិបតីយ៉ាងណាយើងនឹងវិលមកលំអិតនៅក្នុងនីតិប្រកាសអន្តរជាតិប្រចាំថ្ងៃនៅពេលបន្តិចទៀតដែលយើងនឹងមានបទអន្តរកម្មពីអៀងសុកមិញ អញ្ញាធិជនដែលថ្ងៃសុកមិនសិលមិញបានសម្រេច ចាប់បញ្ជូនចេញស្ត្រីអាមេរិកាម្នាក់ដែលតុលាការចិនត្រូវបានផ្ដំទីទោសពីបទធ្វើចារកម្មនៅក្នុងទឹកដីចិនតាមក្រុមការពារសិទ្ធិមនុស្សលោកស្រីសេនឌីផាន់ហ្គីលីសបានទៅដល់អាមេរិករួចហើយនៅថ្ងៃសុក្រមិញនេះឈ្មោះផាជូនព័ត៌មានពិសា នៅថ្ងៃអង្គារដើមសប្តាហ៍នេះលោកស្រីសេនឌីផាន់ហ្គីលីត្រូវបានតុលាការចិននៅខេត្តណានីងភាគខាងត្បូងប្រទេសចិនសម្រាប់ផ្ដន់ទោសដាក់ពន្ធនាគាររយៈពេល3ឆ្នាំកន្លះនៅក្នុងបទធ្វើចារកម្មក៏ប៉ុន្តែតាមអង្គការការពារសិទ្ធិមនុស្សទីហួរដែលមានទីស្នាក់ការនៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូតុលាការចិនបានសម្រេចផងដែរបណ្ដេញលោកស្រីសេនឌីចេញពីប្រទេសចិននៅថ្ងៃពុធ
Sandy Pangili tới bàn chấp khuôn nơi khai mì nia chạm bị bọn đập rắm, nơi bếp đã lục xoay bàn thuốc đâm ná nơi khăn nông nghiêm trên nhạc chùm nuôi mà nẹ tới tì cọng mạc cao. Bố lý chân bàn chạy bà càng lục xoay bị bọt thuê trả cắm, lùi bọn miên sân ngạc đoạt chân nâng bà cô tới áo bà cô tì bày. Tăng tới bị khai mì nia chạm bị bọn đập rắm mộc, lục xoay Sandy tới bàn ánh nha thuê chân chạp đã khôm nơi mần tì không khen sân ngạc muối, môn nâng tới bàn chùm nôm chùm ra nơi ngay ẵng kia bần mạng ngay mần nì. យោងតាមប្រធានអង្គការការពារសិទ្ធិមនុស្សទី បានបរិហារឫគុណទីក្រុងពេកាំងថាមិនបានគោរពច្បាប់អន្តរជាតិដែលទាមទារមានការគោរពសេរីភាពហើយនឹងសន្តិសុខរបស់ជនជាប់ចោតជនចងសាយដូចជាលោកសេសិនឌីការដោះលែងលោកសេសិនឌីឲ្យមានសេរីភាពធ្វើឡើងនៅតែ3សប្តាហ៍ក្រោយជំនួបកំពូលរវាងប្រធានាធិបតីចិននិងអាមេរិកនៅដើមខែមេសានេះអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនបាននិយាយប្រាប់អ្នកកាសែតនៅថ្ងៃសុក្រម្សិលមិញថាចាប់តាំងពីជំនួបទល់មុខនៅរដ្ឋផ្លរីដា លោកស៊ីជីនពីងបាននិយាយជាប់តាក់ទងជានិច្ចជាមួយនឹងលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំអង្គការការពារសិទ្ធិមនុស្សទី តាមឯកសារចុះផ្សាយមួយនៅក្នុងវេបសាយដែលបង្កើតឡើងដោយក្រុមគ្រួសាររបស់លោកសេសិនឌីលោកសេសិនឌីមានដើមកំណត់ចេញពីភាគខាងត្បូងប្រទេសចិនលោកស្រីស្ថិតនៅក្នុងចំណងប្រជាជនអន្តរប្រវេសន៍ដែលធ្វើដំណើរតាមទូកទៅប្រទេសអាមេរិកដើម្បីរត់គេចចេញពីរបបកុម្មុយនិស្តនៅទសវត្សឆ្នាំ 365 លោកអធនប្រធានសភាកាងារកម្ពុជាដែលជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅយប់នេះបានគូបញ្ជាក់ថាការជួបជុំគ្នានៅថ្ងៃទិវាពលកម្មអន្តរជាតិមួយឧសភាគឺធ្វើបានប៉ុណ្ណាយកប៉ុណ្ណឹងព្រោះថាលោកមិនចង់ឲ្យមានការប្រឈមមុខដាក់គ្នាណាមួយកើតឡើងរវាងអាញាធរនិងសហជីពកម្មករឡើយតទៅនេះសូមជម្រាបសួរលោកអធនបាទជម្រាបសួរបាទលោកអធននៅថ្ងៃទី សូមជម្រាបសួរលោកអធនបាទបាទលោកអធននៅថ្ងៃទី1ឧសភាខាងស្អែកនេះគឺជាទិវាប្រកាសអន្តរជាតិមួយឧសភាសហភាពការងារកម្ពុជារបស់លោកមានគម្រោងជួបជុំសមាជិកនឹងជាងដល់ទៅ3000នាក់ហើយមានតែបង្ហាញក្បួនផងក៏ប៉ុន្តែខាងសាលារាជធានីភ្នំពេញមិនអនុញ្ញាតឲ្យជួបជុំនៅតាមទីសាធារណៈទេដោយណែនាំឲ្យរៀបចំពិធីអបអរនៅទីស្នាក់ការសហជីពឬក៏ទីកន្លែងឯកជនណាមួយវិញដូច្នេះលោកអធនតើលោកនឹងគោរពតាមសាលារាជធានីភ្នំពេញ ទេឬក៏នៅតែជួបជុំនិងបង្ហាញក្បួនតាមគម្រោងដែរបាទបាទអរគុណច្រើនហើយសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី10ខែ4កន្លងទៅគឺសហភាពការងារកម្ពុជានៅប្រព័ន្ធគឺបានដាក់លិខិតទៅសាលារដ្ឋាភិបាលខ្មែរគឺដើម្បីរៀបចំកម្មវិធីនេះបាទហើយយើងក៏បាននិយាយលិខិតតាមវិធានទី1ខែ4ទីសាលារដ្ឋាភិបាលខ្មែរគឺដូចអ្វីដែលលោកបានលើកឡើង
ហើយខ្ញុំសូមបញ្ជាក់ថាលិខិតរបស់សាលារដ្ឋភិបាលភ្នំពេញគឺมันបានបញ្ជាក់ពីមូលហេតុដែលបានស្វាទីហើយក៏ពីយើងមកវិនិច្ឆ័យវិទ្យាសាស្ត្រជាមួយនឹងក្រុមការងារទៅគឺក្រុមការងារយល់ឃើញថា ថ្ងៃទី1ឬទី2គឺជាថ្ងៃមួយដែលរដ្ឋរដ្ឋគ្រប់លោកជារៀបចំដើម្បីរំលឹកសកម្មភាពនឹងដើម្បីស្មើមានការដោះស្រាយនៅបញ្ហាមួយចំនួនទៀតនៅក្នុងវិស័យការងារហើយក៏ដូចជាបើយើងតាមច្បាប់បរិកម្មដែលសភាបានអនុម័តនៅឆ្នាំ2019គឺមានន័យថាយើងមិនត្រឹមតែធ្វើពិធីចឹងទេសូម្បីតែធ្វើបរិកម្មគឺយើងមានចិត្តគ្រប់គ្រងនឹងការធ្វើហើយអាជ្ញាធរត្រូវតែអនុញ្ញាតឲ្យខាងអ្នកដែលស្នើនឹងធ្វើ បើសិនជារកមិនឃើញថាការធ្វើនោះវាប៉ះពាល់ដល់សន្តិភាពក្នុងសង្គមជាតិបានន័យថាសន្តិភាពសង្គមណាបាទឬក៏ចំថ្ងៃបុណ្យជាតិបានប្រាជ្ញាទេផ្សេងហើយនៅថ្ងៃហើយបានគណៈកម្មការមកយើងបានសម្រេចថាយើងមិនបន្តធ្វើនៅថ្ងៃទី1ខែនេះដដែលក៏ដោយសារតែអ្វីដែលច្បាប់អនុញ្ញាតគឺសាលារៀនក្នុងភូមិមិនបានអនុលោមតាមហើយនេះគាត់ជាការស្នើឲ្យយើងនឹងគឺធ្វើនៅកន្លែងឯកជនហើយយើងក៏អត់មាន កន្លែងណាដែលអាចអនុដោះបីគាត់នេះអានឹងរឿងមួយជារឿងរាល់ឆ្នាំយើងឃើញថារយៈពេល10ឆ្នាំនេះគឺយើងបានស្នើធ្វើបានរហូតទីវាពលកម្មអន្តរជាតិគឺតែឆ្នាំ2019 2015 2016កន្លងទៅពីរឆ្នាំនេះគឺមិនអនុញ្ញាតទេប៉ុន្តែក៏យើងអាចធ្វើបានដែរតែនៅក្នុងកម្រិតមួយប្រហែលយើងហែកខ្លីយើងធ្វើបានចំនួនតិចឯងឆ្នាំនេះគឺជាឆ្នាំមួយដែលយើងទាំងអស់គ្នាក៏យើងគិតថា មកថ្ងៃផ្សេងៗនេះມັນគួរធ្វើបន្តែទីវាទៅកម្មអន្តរជាតិមានថ្ងៃជប់ការងារអញ្ចឹងយើងថារដ្ឋាភិបាលជាពិសេសគឺសាលារដ្ឋភិបាលភ្នំពេញគួរតែអនុញ្ញាតឲ្យយើងធ្វើនៅក្នុងធ្វើដោយស្របទៅលើច្បាប់ស្តីពីបាតកម្មហ្នឹងបាទដូចលោកបានលើកឡើងនៅខាងដើមមុននឹងបន្តិចថាចាប់តាំងពីឆ្នាំ2019 2015 2016ហើយនៅក្នុងឆ្នាំ2017នេះក៏សាលារដ្ឋភិបាលភ្នំពេញហ្នឹងនៅតែមិនអនុញ្ញាត ដែលនិយាយជារួមទៅតែមិនអនុញ្ញាតឲ្យខាងសារភាពការងារកម្ពុជារបស់លោកជួបជុំគ្នាអ្វីទេនៅថ្ងៃទី២កម្មអន្តរជាតិបើតាមយោបល់របស់លោកតើមូលហេតុអ្វីទៅបានជាខាងសាលារដ្ឋភិបាលភ្នំពេញតែមិនអនុញ្ញាតដូចនេះបាទខ្ញុំមិនដឹងច្បាស់អំពីមូលហេតុនៃសាលារដ្ឋភិបាលភ្នំពេញទេប៉ុន្តែយើងឃើញថាពីមុនសាលារដ្ឋភិបាលភ្នំពេញអនុញ្ញាតសម្រាប់ទីក្រុងប្រមាណឆ្នាំមិនអនុញ្ញាត ហើយប្រហែលជាគាត់យល់ឃើញថាអ្វីដែលខាងកម្មករធ្វើមិនត្រូវសំខាន់ឬក៏ចាត់ផលដែលយើងធ្លាប់ឮរាល់ឆ្នាំថាអាចនឹងខ្លាចស្ទះចរាចរណ៍ឬក៏ប៉ះពាល់សំណងដល់សុខភាពអ្នកឯងចឹងប៉ុន្តែនៅក្នុងច្បាប់បាតកម្មបានបញ្ជាក់ច្បាស់ហើយថាអនុញ្ញាតធម៌នោះមិនត្រូវឃើញថាអ្វីដែលការធ្វើគុតកម្មបាតកម្មឬក៏ការជួបជុំនោះវាមិនប៉ះពាល់ដល់សន្តិសុខជាតិឬក៏ចំថ្ងៃមុនធ្វើឲ្យគេ ចាំហើយគាត់បានពិនិត្យមើលច្បាប់នឹងឲ្យបានច្បាស់ជាពិសេសគឺមានការប្រមូលមានការដោះមានការដាក់មួយនិងមានការដាក់ពីរនៃច្បាប់បាតកម្មនៅសន្តិវិធីនេះគឺបានបញ្ជាក់ច្បាស់ហើយខ្ញុំមិនដឹងថារឿងអីផ្សេងទៀតពីក្រោយហ្នឹងប៉ុន្តែគាត់ថាយើងមានការលំបាកនៅក្នុងការជួបប្រជុំអីផ្សេងៗជាទូទៅក្នុងរយៈពេលប្រហែលឆ្នាំហ្នឹងគឺមានការសង្ស័យជាងមុនអ្វីដែលយើងនិយាយគឺជាក់ស្ដែងមក ហើយកិច្ចជនយើងអត់មានកន្លែងណាដែលអាចដាក់មនុស្សបានដល់ពី3000នាក់ទេហើយកន្លែងឯកជនសន្តិការគេពុជនីតាមផ្សេងយើងក៏គ្មានលទ្ធភាពទៅជួលកន្លែងគេដាក់មនុស្សដល់ប៉ុណ្ណឹងដែរហើយមួយទៀតនេះគឺជាសិទ្ធិមួយដែលគេចែកនៅក្នុងច្បាប់ថាពលរដ្ឋមានសិទ្ធិក្នុងការសម្ដែងមតិឬក៏ជួបជុំគ្នាហើយពិសេសនេះគឺជាថ្ងៃមួយដែលគេធ្វើសាធារណៈទៅកន្លែងឬក៏គេបង្ហាញសារគេធ្វើអីកន្លែងណាគេចង់ធ្វើធ្វើទៅអាហ្ន
chuyện chậm lại đó sao ta chúng muốn rồi chia ra anh thôi mà anh biết cứ anh ha sang em lo cứ viên bài chấm bón đấy cứ anh ha được gì sẽ bảo thả chi được gì cả bật chốt là non thả chi tôi không sao luôn sang non đỏ thả chi khả năng cả chung chi cao thả chi năng là xuất cam coi những người miền tây ha chưa này toàn thời bạn bảo trái chẳng gì tôi cũng được trong giờ ca đấy đồng bây nhà xa tôi ra được kia đưa ra thành má đồng bây dừng lên lao vinh bây dừng lên chờ với những cái mang riêng cao thứ nữa tại sao tiền đã đồng bây ở miền nhà chùa rùm bàn trái này nhà tiếp kia riêng nhà xa đấy cứ đo nhẹ để đặt non đưa nhẹ cứ chỉ bấm nước ở bàn dưới bàn phía đằng trái bàn hoa bạc bạn sầm rai sầm rui tới lúc ở thôn lúc nơi tại phương nơi tam tì xa thì là nè đôi cà cùng tôm đại đi
បាទនៅឡើយយើងបានឯកភាពគ្នាជាមួយគណៈកម្មការនោះគឺនៅតែបន្តធ្វើនៅកន្លែងសាធារណៈហ្នឹងព្រោះយើងអត់មានលទ្ធភាពធ្វើនៅកន្លែងឯកជនទេបាទប្រសិនបើធ្វើតាមទីសាធារណៈដែលមានការហាមឃាត់ពីខាងអាជ្ញាធរអញ្ចឹងលោកមិនខ្លាចមានការប្រជុំមុខដាក់គ្នារវាងកម្មកសហជីពហើយនិងអាជ្ញាធរទេឬក៏អាចកើតមានអំពើហិង្សាណាមួយកើតឡើងទេប្រសិនបើនៅតែបន្តធ្វើនោះបាទ ការប្រជុំគ្នាគឺបានជជែកគ្នាស្វាហើយបើសិនជាអាជ្ញាធរព្យាយាមរៀបរៀងឬក៏បកអង្គការផ្សេងៗវាជារឿងរបស់អាជ្ញាធរប៉ុន្តែចំពោះខាងកម្មកល់ឬក៏ខាងពួកយើងនឹងមិនតបតអហើយបើសិនជាវារំបាកដល់កម្រិតណាដែលយើងពិបាកគឺយើងមានបានធ្វើប្រមាណនឹងជប់ដំណងយើងអត់មានចង់យកឈ្នះចាញ់នៅទៅលើអាជ្ញាធរទេបាទអញ្ចឹងបើសិនជាមានការប្រជុំមកដល់គ្នានឹងបញ្ឈប់ការជួបជុំគ្នាតែម្ដងបាទ បាទយើងនិយាយមិនអត់ក៏ជំនួសព្រោះយើងមិនធ្វើនេះគូម្ដងដើម្បីឲ្យមានចំនួនមួយអាជ្ញាធរឬក៏ឲ្យឈ្នះអាជ្ញាធរឬក៏គូម្ដងដែលយើងធ្វើនេះគាត់តែចង់ទីមួយគឺបង្ហាញសារទៅរដ្ឋាភិបាលមួយទីយើងចូលរួមអបអរសាទរទីយើងហ្នឹងហើយយើងចង់យកថ្ងៃហ្នឹងដែលជាថ្ងៃសិទ្ធិការងារអន្តរជាតិហ្នឹងគឺយើងធ្វើអញ្ចឹងយើងមិនមានលំនាំណា ចង់មានលំនាំទៅជំនួសមួយអាជ្ញាធរដើម្បីយកឆ្នះទៅចាញ់ទេបាទជារួមទៅលោកអធុនលោកអាចបញ្ជាក់ប្រាប់អ្នកស្ដាប់របស់យើងបានទេថាតើថ្ងៃច័ន្ទខាងស្អែកនេះដែលជាថ្ងៃទីវាពលកម្មអន្តរជាតិហ្នឹងសហភាពការងារកម្ពុជានឹងរៀបចំកម្មវិធីអ្វីខ្លះបាទបាទដោយសារតែរយៈពេលចុងក្រោយនេះគឺយើងបានអាប់ដេតចុងក្រោយបានប្រជុំគ្នាគឺថា មានភាគីការងារកម្ពុជានិងមានសហព័ន្ធផ្សេងទៀតមកពីខាងសហព័ន្ធផ្សេងទៀតដែលមានជាសមាជិកភាគីខាងកម្ពុជាក៏មានការចូលរួមធ្វើជាមួយនឹងយើងផងដែរអញ្ចឹងហើយផែនការដែលយើងគ្រោងយើងនឹងជួបជុំគ្នានៅទួលក្រុមប្រឹក្សាអនុវត្តកម្ពុជានៅម៉ោង7កន្លះដល់ម៉ោង8ហ្នឹងហើយបន្ទាប់មកគឺយើងនឹងបង្ហាញគោលបំណងនៃកម្មវិធីរបស់យើងហើយយើងនឹងមកនេះហើយមកដល់រដ្ឋសភាមកហើយជារំលឹកឡើងមកបួនយើងនឹង មានថ្លៃសារអបអរសាទរទិវាទូកម្មអន្តរជាតិគ្រប់លើកម្រើសាមសិមួយនេះគឺដូចជាសិទ្ធនិងលក្ខខណ្ឌការងារឬក៏បញ្ហាប្រឈមផ្សេងៗនេះហើយយើងក៏នឹងពន្យល់នៅបញ្ហាផ្សេងៗទៅដល់កម្មកោះហើយយើងរៀបចំដាក់ញ៉ាំទៅទូរទស្សន៍ទៅមកយើងនឹងប្រជុំកម្មវិធីយើងតែម្ដងអញ្ចឹងបើយើងមើលទៅតាមកម្មវិធីរបស់យើងហើយយើងធ្វើមកព្រឹកយប់បំផុតដល់ម៉ោង10ជាងដល់ម៉ោង11យើងនឹងទៅចាប់ទៅបាន បាទលោកអធុនងាកចេញពីគម្រោងជួបជុំគ្នានៅថ្ងៃទិវាពលកម្មអន្តរជាតិនេះបន្តិចដោយខ្ញុំសូមមកនិយាយអំពីស្ថានភាពទូទៅរបស់កម្មកកម្មការិនីខ្មែរវិញម្ដងមកដល់ពេលនេះគឺពេលដែលយើងកំពុងតែនិយាយគ្នានេះតែម្ដងលោកអធុនតើកម្មកកម្មការិនីខ្មែរទទួលបានប្រាក់ខែសមរម្យលក្ខខណ្ឌការងារនិងសិទ្ធិសេរីភាពល្អប្រសើរហើយឬនៅទេបាទ បាទយើងមានការខែទៅមកយើងមានការកើនឡើងជារៀងរាល់ឆ្នាំយើងគិតថាអាចខ្ពស់ជាងមុនបន្តិចបន្តួចប៉ុន្តែមកដល់ពេលនេះគឺប្រាក់ឈ្នួលសមរម្យគឺយើងអត់ទាន់រកបានទេបើតាមការស្រាវជ្រាវគឺនៅឆ្នាំ 2016ហ្នឹងគឺយើងហៅណាកម្មករម្នាក់ក៏ចំណាយប្រហែលជា170កំពុងជាងហើយបើសិនជាពីរនាក់វាជាង240ដុល្លារហើយបើពីរនាក់ដុល្លារវា318ដុល្លារអញ្ចឹងវានេះគឺការរួមសមរម្យ អញ្ចឹងអ្វីដែលយើងបានបច្ចុប្បន្ននេះគឺសម្រាប់តែ153ដុល្លារហ្នឹងគឺគាត់ចាយមកគ្រួសារគាត់ដែរអញ្ចឹងខ្ញុំគិតថាវាអត់ស្មោះសមរម្យទេហើយនឹងលក្ខខណ្ឌការងារផ្សេងៗបើយើងប្រៀបធៀបឆ្នាំកន្លងមកវាគិតថាវាអាចបសារខ្លះប៉ុន្តែបើយើងពិនិត្យមើលស្ថានភាពបច្ចុប្បន្ននេះគឺវាអត់ស្មោះសមរម្យទៅតាមអ្វីដែលច្បាប់បានកំណត់ទេព្រោះច្បាប់នោះមានការរំលោភច្រើនត្រូវរងផាកជីវនឹងត្រូវបានគេប្រឈមហើយមានការកំរាម
ការវិធីនេះសហការឧបត្ថម្ភដោយ
កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ 100% ថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិវិជ័យដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដែលគូពាណិជ្ជកម្មរបស់លោកអ្នកស៊ីនវិញជូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញពីភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិពីរ៉ាមីតទីភ្នាក់ងារបកប្រែនោះមកគេសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS សហករណ៍សេរីរៀងខ្មែរ
ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិប្រកាសតៃជាតិនៅថ្ងៃនេះយើងនិយាយអំពីតុល្យកម្មមួយរយថ្ងៃដំបូងដែលលោកដូណាល់ត្រាំជាប្រធាននាយកអាមេរិកហើយយើងមានបទអន្តរាគមន៍ពីអៀងសកមិញជំរាបសួរសកមិញ ចាសជំរាបសួរម៉ូនីកាសកមិញនៅថ្ងៃទី28ប្រាំបួនមេសានេះគឺជាគម្រប់100ថ្ងៃគុតដែលលោកដូណាល់ត្រាំបានក្លាយទៅជាប្រធានាធិបតីអាមេរិកតាមទម្លាប់គូប100ថ្ងៃគឺជាឱកាសមួយនៃការធ្វើតុល្យកម្មជានិមិត្តរូបមួយថាតើលោកត្រាំគឺជាប្រធានាធិបតីយ៉ាងដូចម្តេចដែរសកមិញ จะบ้านนี้ยังปีบกหลักแหลกคณะโมนิกาลูกโดนัลด์ทรัมป์คือเจียประธานาธิบดีได้เกี่ยวกับสมานเกี่ยมันอาจดังท่าตาลูกนั่งเฟื่อไว้หนึ่งในยี่อันเปียไว้ให้บรรทัดโลกลูกมีบรรทัดนโยบายแบบน่าปรองแต่ตื่นน่าหนุ่มยุติศาสตร์ไว้ตีมันโจจัดเนี่ยกระแสแต่มันอาจรู้ได้ขมิ้นเนี่ยกระแสให้บรรทัดบทสัมภาษณ์ตามแต่จัดหนักเคยขมิ้นเตรียมจูนการปลายเพียซามันจะมาล้วนหนึ่งโดยจุ่มโฮจุ่มมูลฐานครึ่งเพลียมแพลตมันท่าในขนมสำนอมเรื่องจิตห
ដែលជាថ្ងៃណាត់ជួបជាប្រពៃណីផងនិងជាឱកាសដែលប្រធានាធិបតីអាមេរិកមុនមុនធ្លាប់ធ្វើសន្ទរកថាថ្លែងទៅកាន់ប្រជាពលរដ្ឋម្ចាស់ឆ្នោតដើម្បីបញ្ជាក់អំពីស្នាដៃការងារដំបូងរបស់ខ្លួនលោកដូណាល់ត្រាំលើកនេះបានជ្រើសរើសធ្វើដំណើរទៅប៉េនស៊ីវ៉ានីរដ្ឋមួយដែលលោកបានឈ្នះឆ្នោតហើយនឹងបានទៅជួបក្រុមអ្នកការពារច្បាប់កាន់អាវុធដើម្បីបំផុសបំផុលបង្អួតស្នាដៃការងារថាលោកជាមិត្តរបស់ក្រុមនេះនិងការព
ท่านจังกบาลในมูลิกาเบอร์ซิสดับในขนมบอดสมเพียงมวยได้ปลอดอ้อยเนี่ยซาปอร์มินรอยเตอร์ได้ปลายมุกนุ่นลูกบานอาอันทาสรลันจิวัตกาปีมุนคลายจิปรทินในทับใดคลังนะให้นึกจิวัตนุจิวัตจิปรทินในทับใดนี้วิลลุมบะคลังนะคลังเชียงเอาไว้ได้ลูกชอบเกิดเตี้ยนึงขมิ้นจิวัตไอกระจมซอสไตมาดองลูกโจจัดบาดลานลานดอกอ้อลานลอยลอยแต่ขนมเนียมจิปรทินในทับใดนึงดำใบสันติศพปรทินในทับพร้อมแจ้งอัดปรทินในทับใดคือขมิ้นสัตบาดลานดาวเลียงดาวครูนไอตามเพลย์ซ
ដែលមានប្រវត្តិជាអ្នកជំនួញជាមហាសេដ្ឋីបានបង្ហាញមោទនភាពយ៉ាងខ្លាំងទៅនឹងស្នាដៃការងាររបស់លោកបានសរសើរខ្លួនឯងសរសើរការងាររបស់ ក្រុមការងារលោកថាក្នុងរយៈពេល100ថ្ងៃដំបូងនេះដោយមិនបាច់រងចាំការសរសើរពីនារឡើយលោកមិនខ្វល់នឹងមិនអោយតម្លៃខួប100ថ្ងៃដូចជាអ្នកកសែតមែនក៏ប៉ុន្តែម្សិលមិញលោកបានផ្ដល់បទសម្ភាសន៍ហើយដាក់ពិន្ទុឲ្យខ្លួនឯងក្នុងកម្រិត A ចំពោះស្នាដៃដែលបានបំពេញរួចដែលអះអាងថាលោកបានបំពេញការងារធំធំច្រើនគ្រាន់តែមិនបានពន្យល់ប្រាប់ប្រជាពលរដ្ឋបានល្អដូច្នេះតាក់ទងទៅនឹងការផ្ដល់សារដល់ប្រជាជនលោកបានផ្ដល់ពិន្ទុ
ក្រុមអ្នកប្រឆាំងបានផ្ដល់ឲ្យលោកត្រាំចំពោះការមិនគោរពកិច្ចសន្យានៅក្នុងវិស័យការងារនៅក្នុងច្បាប់ស្ដីពីការងារស្ដីអំពីសុខភាពក៏មិនបានគោរពបាននិយាយជាសរុបទៅរយៈពេលមួយថ្ងៃដំបូងលោកត្រាំមានតរយៈការការងារយ៉ាងដូចមិនដាច់ដែរសុខមិន បាយើងនិយាយជាសរុបតរយៈការការងាររយៈពេល100ថ្ងៃដំបូងនេះគឺមានដូចស្ដៅណាស់មូនីកា
ក្នុងរយៈពេល3ខែដំបូងលោកបានចុះក្រឹតដល់ទៅចំនួន30និងចុះហត្ថលេខាដាក់ឲ្យប្រើប្រាស់ច្បាប់ដល់ទៅ20ម៉ឺនក៏ប៉ុន្តែវាហាក់ដូចជាមានប្រសិទ្ធភាពតិចតួចណាស់គ្រាន់តែបានចូលកាន់តំណែងមានមូនីកាលោកត្រាំបានចេញក្រឹតប្រឆាំងនឹងច្បាប់ធានារ៉ាប់រងសុខភាពរបស់លោកអូបាម៉ាឬក៏យើងហៅថាអូបាម៉ាខែនោះដែលគ្មានបង្អង់មួយនីតិទេតែទីបំផុត ប្រសិទ្ធភាពបែបជាច្រើនចោលពីព្រោះមើលមិនឃើញថាមានអ្វីដែលមកប្រសើរជំនួសច្បាប់អូបាម៉ាខែនោះហើយចំណែកកិច្ចសន្យាផ្សេងៗទៀតដែលលោកត្រាំបានធ្វើជាមួយនឹងប្រជាពលរដ្ឋខាងនៅពេលឃោសនាបោះឆ្នោតថានឹងត្រូវធ្វើឲ្យបាននៅក្នុងរយៈពេល100ថ្ងៃដំបូងវិញគ្មានមួយណាសម្រេចបានសោះសន្យាលោកបំបត្តិជំនួសផលប្រយោជន៍រវាងរដ្ឋនិងឯកជនតែក្រុមអ្នកដឹកនាំរបស់លោកសិតតែជាមហាសិទ្ធិនឹងជាគ្រួសារខ្លួនឯងតែម្ដង
ត្រូវបានដកចេញពីគម្រោងថវិកាជាតិអនុម័តពីថ្ងៃម្សិលមិញទៀតសន្យាបញ្ឈប់លំហអន្តរប្រវេសន៍ដោយចេញប្រឆាំងនឹងអន្តរប្រវេសន៍អ៊ីស្លាមតែត្រូវបានតុលាការទាត់ចោលមិនអនុវត្តសន្យាដែលចេញពីកិច្ចព្រមព្រៀងផ្ដោះប្ដូរពាណិជ្ជកម្មសេរីជាមួយនឹងកាណាដានិងមិចស៊ិក តែម្សិលមិញលោកដូណាល់ត្រាំត្រូវប្រកាសបដូរចិត្តមកវិញថាមិនសើរើឡើយហើយពាក្យសន្យាដកខ្លួនចេញពីកិច្ចព្រមព្រៀងអាកាសធាតុក៏ត្រូវបានក្រុមការងារផ្សេងក្នុងប្រឆាំងទៀតនិយាយឲ្យចំទៅមូនីកាវិធានការជាក់ស្ដែងបានសម្រេចជាសច្ចការមានន័យខ្លឹមសារពិតប្រាកដគឺមានតែការតែងតាំងចៅក្រុមនៃតុលាការកំពូលម្នាក់គត់ពីព្រោះទូនីតិនេះពីមុនមកក៏ធ្លាប់មានប្រវត្តិពិបាកតែងតាំងណាស់ចុះលើផ្នែកសេដ្ឋកិច្ចវិញមានប្រធានាធិបតីជាអ
ើនសេដ្ឋកិច្ចជាតិអាចនឹងត្រូវតែប្រសើរមែនទេសុកមិញមិនទេម៉ូនីកាខុសពីក្តីសម័យរបស់ក្រុមការងារលោកប្រធាននាយកប្តីនៅត្រីមាសទី1ឆ្នាំ2017នេះអាមេរិកមានកំណើនសេដ្ឋកិច្ចទាបបំផុតមិនធ្លាប់មានសោះគិតចាប់តាំងពី7ឆ្នាំមកពលគឺមានកំណើនតែ 0.7 ទល់នឹង 2.1 នៅត្រីមាសចុងក្រោយឆ្នាំ2016ហើយម្យ៉ាងទៀតនៅមានសញ្ញាគួរឲ្យព្រួយបារម្ភច្រើនផ្សេងទៀតបានលេចឡើងសិតតែវិមានកំពុងតែប្រឈមនឹងភាពងងឹតរបស់កូរ៉េខាងជើងលោកដូណាល់ត្រាំបានប្រឡូយអំពីលទ្ធភាពផ្ទុះសង្គ្រាមជាមួយព្យុងយ៉ាងលោកបានប្រើវិធីគំរាមធ្វើអន្តរាគមន៍យោធាហើយនឹងការដាក់សម្ពាធលើចិនដើម្បីឲ្យកូរ៉េខាងជើងបោះបង់មហិច្ឆតានុយក្លេអ៊ែរតែការគំរាមរបស់លោកត្រាំហាក់ដូចជាគ្មានប្រសិទ្ធភាពកូរ៉េខាងជើងបានធ្វើការសាកល្បងមីស៊ីលជាថ្មីទៀតនៅថ្ងៃនេះដែលធ្វើឲ្យលោកត្រាំមានប្រតិកម្មច្អល់តែម្ដងចាអរគុណសុកមិញចំពោះបទអន្តរកម្មនៅថ្ងៃនេះស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតនៅក្នុងដែនរបស់លោកអ្នកបទយកកាថ្ងៃទី28មេសាឆ្នាំ2016 28មេសា2017គឺជារយៈពេល1ឆ្នាំគត់ដែលអ្នកការពារសិទ្ធិមនុស្សអាត64រូបនិងមន្ត្រីកោជបមួយរូបត្រូវបានជាប់ឃុំនៅក្នុងពន្ធនាគារក្រោមបទសុខប៉ាន់សាសីនិងសំគំនិតនៅក្នុងសំណុំរឿងនាងឃុំចន្ទរាទីហើយស្រីមុំនិងលោកកឹមសខាប្រធានគណៈបក្សប្រជាជាតិឆ្លៀតនៅក្នុងឱកាសនេះអ្នកថតរូបជនជាតិព័រទុយហ្គាល់ម្នាក់ដែលមានឈ្មោះថាមីកូអែលជូរ៉ូនីម៉ូបានរំលឹកខួប1ឆ្នាំនៃការឃុំខ្លួននោះដោយការតាំងបង្ហាញរូបថតចំនួន365សន្លឹកដែលតំណាងឲ្យ365ថ្ងៃនៃការឃុំខ្លួននេះតើព្រឹត្តិការណ៍នេះមានការចាប់អារម្មណ៍យ៉ាងណាយើងស្ដាប់បទយោការដែលរៀបចំជូនឡើងដោយវ៉ាសំណប់សម្រាប់ខ្ញុំគិតថារូបភាពដែលខ្ញុំគិតថាចាប់អារម្មណ៍នេះគឺរូបប្រសងម្ដងដែលឈរកាន់រូបលោកយុសានមានន័យថាมันថាជាពរដ្ឋមកស្ថានណាទេសូមបញ្ជាក់ប្រសងក៏គាត់ជួយឆ្អើលឬសំណួរនេះគឺជាការលើកឡើងរបស់និស្សិតម្នាក់ដែលរៀននៅសាកលវិទ្យាល័យមួយនៅក្នុងទីក្រុងភ្នំពេញនិស្សិតរូបនេះឈ្មោះយ៉ោកបញ្ញាដែលកំពុងតែដើរទេសនាការតាំងពិពណ៌ថតដែលគេរៀបចំធ្វើឡើងនៅក្នុងភោជនីយដ្ឋានមួយស្ថិតនៅក្នុងទីក្រុងភ្នំពេញជិតក្រៅពីនឹងតើមើលទៅក្នុងចំណោមរូបភាពណាផ្សេងទៀតដែលយើងមើលទៅគួរចាប់អារម្មណ៍ហើយជាការចងចាំជាងគេនោះដូចម្តេចសម្រាប់ខ្ញុំគិតថារូបភាពមួយនេះបងរូបភាពមួយដែលនៅកណ្ដាលវាប្រហែលជានៅតំបន់បឹងកក់ដែលស្ដីគេឈូសឆាយរឿងនៅតាមរបស់ជីវពលរដ្ឋហ្នឹងពីព្រោះក៏ថតនៅទីនោះមានន័យថាអាចមានន័យថាអ្នកទាំង5គឺជាអ្នកដែលបានជួយផ្ដល់នៅក្រុមប្រឹក្សាឬក៏ជំនួយផ្លូវច្បាប់ដល់អ្នកបឹងកក់ហើយរហូតដល់ពួកគាត់ថតរូបថតរបស់ពលអ្នកទាំង5នៅកន្លែងហ្នឹងតំណាងថាកន្លែងហ្នឹងគឺជាកន្លែងដែលគាត់ត្រូវគេរំលោភសិទ្ធិមនុស្សហើយអ្នកទាំង5ហ្នឹងគឺបានជួយគាត់នៅកន្លែងនោះផ្ទាល់តែម្ដងបាទតោះហើយយើងទៅមើលខាងនោះវិញ
ចុះរូបភាពខាងណាវិញតើមើលទៅមានគួរចាប់អារម្មណ៍លើរូបភាពណាមួយផ្សេងទៀតទេមើលទៅរូបបងស្រីម្នាក់នេះគាត់នៅខាងក្រោយហ្នឹងគេមានដាក់ជញ្ជាំងសារីភាពជញ្ជាំងសារីភាពហ្នឹងគឺវាដូចជារូបភាពមួយផ្សារភ្ជាប់ជាមួយនឹងសិទ្ធិមនុស្សទៀតដែរមានន័យថាយើងអត់មានសារីភាពងាយសិទ្ធិមនុស្សយើងនៅមានកម្រិតមានកម្រិតទាបដូច្នេះហើយគឺគេទាមទារឲ្យគាត់ដោះលែងអ្នកសិទ្ធិមនុស្សទាំង 5 រូបហើយក៏ថប់ជាមួយនឹង background ជញ្ជាំងសេរីភាពគឺគាត់ចង់បានសេរីភាពមែនទេសូមបញ្ជាក់លោកអ្នកស្រាប់ថារូបថតចំនួនបីរយហកសិបប្រាំសម្រាប់នេះត្រូវបានថតដោយបុរសជនជាតិព័រទុយហ្កាល់ម្នាក់ឈ្មោះមីកាអែលជេរ៉ូនីម៉ូគឺជាអ្នកថតរូបហ្វ្រីឡែនម្នាក់ដែលមិនតំណាងឲ្យស្ថាប័នណាមួយឡើយបុរសជនជាតិព័រទុយហ្កាល់រូបនេះដែលបានមកដល់ប្រទេសកម្ពុជានិងបានចាប់អារម្មណ៍ពីការថតរូបការឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សទាំងនេះ I'm interested in any like social topic and especially human rights ខ្ញុំចូលចិត្តការងារសង្គមជាពិសេសបញ្ហាសិទ្ធិមនុស្សនិងសមភាព gender ហើយនៅពេលដែលខ្ញុំមកកម្ពុជាខ្ញុំគិតថាបញ្ហាការឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សនេះពិតជាសំខាន់ខ្លាំងណាស់និងមានឥទ្ធិពលដូច្នេះខ្ញុំក៏បានបង្កើតគម្រោងនេះដើម្បីជាសារមួយគាំទ្រពួកគេ រូបថតទាំង365សន្លឹកបានបង្ហាញពីទីតាំងថតខុសៗគ្នានិងពីប្រភេទមនុស្សខុសៗគ្នាដែររាប់ចាប់តាំងពីមន្ត្រីអង្គការក្រៅរដ្ឋាភិបាលព្រះសង្ឃអ្នករត់ម៉ូតូរ៉ឺម៉កកង់បីជនរងគ្រោះដោយសារការរំលោភដីធ្លីសិទ្ធិមនុស្សនិងអ្នកប្រកបរបរទូតតាចមួយចំនួនរួមទាំងសាច់ញាតិរបស់ពួកគេផងដែរអ្នកថតរូបទាំងអស់បានថតរូបដោយយករូបថតមួយកំណាត់មុខរបស់អ្នកការពារសិទ្ធិមនុស្សទាំង 5រូបរួមមានលោកនីសុខា លោកយីសុកសានលោកណៃវងដាលោកស្រីលឹមមូនីនិងលោកនីចរិយាមកបាំងបិទនៅលើផ្ទៃមុខរបស់ខ្លួនដោយហៅខ្លួនឯងថា I am the fight ដែលមានន័យថាខ្ញុំគឺជាអ្នកទាំង 5 So this exhibition was to mark the 1 year that these 5 activists are in jail. គោលបំណងនៃការរៀបចំពិព័រណ៍រូបថតចំនួន 365 សន្លឹកនេះធ្វើឡើងដើម្បីរំលឹកខួបមួយឆ្នាំនៃការឃុំខ្លួនបណ្ដោះអាសន្នមន្ត្រីសិទ្ធិមនុស្សទាំង 5 រូបម្យ៉ាងទៀតគឺជាការផ្ដល់កម្លាំងចិត្តនិងការគាំទ្ររាល់សកម្មភាពរបស់សកម្មជនសិទ្ធិមនុស្សមកពីស្ថាប័ននានាជាពិសេសមន្ត្រីសិទ្ធិមនុស្សទាំង 5 រូបដើម្បីឲ្យពួកគេដឹងថាពួកគេមិនត្រូវបានបំភ្លេចចោលនោះទេថែមទាំងមានមនុស្សជាច្រើនខ្វល់ពីគេនិងពិតជាមានមោទនភាពចំពោះការងារដែលពួកគេបានធ្វើកន្លងមក ទន្ទឹមនឹងការដើរទស្សនារូបថតទាំងនេះខ្ញុំក៏បានជួបជាមួយនឹងសាច់ញាតិម្នាក់ក្នុងចំណោមអ្នកចូលគុំទាំង 5 នាក់នោះគឺកញ្ញាសានវឌ្ឍនវតី នាងគឺជាកូនស្រីរបស់លោកយីសុកសានមន្ត្រីការពារសិទ្ធិមនុស្សអាត់ហុកដែលកំពុងជាប់គុំនេះតាមនាងចាប់អារម្មណ៍យ៉ាងណាចំពោះការតាំងបង្ហាញរូបថតឪពុករបស់នាងនិងអ្នកការពារសិទ្ធិមនុស្សដទៃទៀតកញ្ញាសានវឌ្ឍនវតីខ្ញុំមានអារម្មណ៍ថាភ្ញាក់ផ្អើលខ្លាំងមែនទែនដែលពីដំបូងឡើយខ្ញុំអនុស្មានថា មានប្រជាពលរដ្ឋច្រើនគាត់ចងចាំអ្នកទាំង 5ច្រើនដល់ថ្នាក់ហ្នឹងពីព្រោះពីដំបូងឡើយការងាររបស់គាត់គឺការពារសិទ្ធិមនុស្សគាត់អាសាចុះខេតហើយខ្ញុំមានអារម្មណ៍ថាពេលខ្លះខឹងគាត់ដែលគាត់គិតការងារច្រើនគាត់គិតប្រជាជនស្រឡាញ់សហគមន៍សឹងតែអត់សូវមានពេលជួនក្រុមគ្រួសារតែនៅពេលដែលគាត់ជាប់មានបញ្ហាចឹងទៅទៅខ្ញុំឃើញថាការគ្រប់គ្រងពីបងប្អូនសហគមន៍ដូចជាបរិយាកាសសហគមន៍បង្កក់ជាច្រើនសូម្បីតែជនជា
ងតើគាត់បង្ហាញពីការគ្រប់គ្រងឆន្ទៈដែលគាត់ដើរថតរូបទាំង365សន្លឹកនេះជូនដល់អ្នកទាំង5គឺខ្ញុំមានមោទនភាពមែនទែនដែរការងារសិទ្ធិមនុស្សពិតជាមានតម្លៃសម្រាប់ពិភពលោកទាំងអស់ការដាក់តាំងបង្ហាញរូបថតស្ដីពីអ្នកការពារសិទ្ធិមនុស្សទាំង5នាក់នេះមានរយៈពេល3ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃទី27ខែមេសាដល់ថ្ងៃទី29ខែមេសានៅក្នុងភោជនីយដ្ឋានមួយក្នុងទីក្រុងភ្នំពេញដែលស្ថិតនៅក្បែរព្រះបរមរាជវាំងរូបថតទាំងនោះត្រូវបានបិទនៅជាប់នឹងជញ្ជាំងនៃអគារចាស់ទ្រុឌទ្រោមមួយដែលទំនងជាបន្សល់ទុកតាំងពីសម័យអាណានិគមនិយមបារាំងមកម្ល៉េះក្រៅពីរូបថតទាំង365សន្លឹកនោះនៅមានការតាំងបង្ហាញកៅអីពណ៌សដែលគ្មានមនុស្សអង្គុយចំនួន5តំណាងឲ្យអ្នកការពារសិទ្ធិមនុស្សទាំង5នាក់នៅពីមុខផ្ទៃពណ៌សមួយដែលសរសេរពាក្យថា I am the five ដែលមានន័យថាខ្ញុំគឺជាអ្នកទាំង5យើងឃើញថាកៅអីវាសទាំងអស់ដោយសារតែយើងចង់ឲ្យប្រជាជនឬក៏ជនជាតិផ្សេងៗដែលគាត់បានចូលរួមនឹងគឺគាត់បានសរសេរអក្សរសម្រាប់ជាសារមួយលើកទៅចិត្តពួកគាត់ដូចជាសូមឲ្យជួយដោះលែងអ្នកទាំង5សូមឲ្យមានអាកាសអន្តរាគមសម្រាប់ដោះលែងអ្នកទាំង5ក៏ដូចជាជូនពរអ្នកទាំង5ឲ្យមានសុខភាពល្អជូនពរឲ្យអ្នកទាំង5ឆាប់បានរួចផុតមកវិញហើយក៏
ចង់ជាសាមើលបច្ចៈថាអ្នកទាំង 5 មិនមែនគាត់ឯកកោទេគឺគាត់មានវិជ្ជាជនមិនថារួមជាតិនិងអន្តរជាតិគឺសឹកតែគ្រប់គ្រងគាត់ទោះបីតឡាការមិនឃើញពីតម្លៃរបស់គាត់ក៏ដោយប៉ុន្តែវិជ្ជាជនទូទាំងប្រទេសគេមើលឃើញតម្លៃរបស់ពួកគាត់គូជំនួយជូនថាកិត្តត្រឹមថ្ងៃទី 26 ខែមេសាឆ្នាំ 2017នេះគឺជារយៈពេលមួយឆ្នាំគត់ដែលអ្នកការពារសិទ្ធិមនុស្សអាត់ហុកបួនរូបរួមមានលោកនីសុខាលោកជីសុខសានលោកណៃវងដាលោកស្រីល
ដែលបានចាប់ខ្លួនអ្នកបទល្មើសនៅក្នុងសំណុំរឿងនាងខំចន្ទរាទីហៅស្រីមុំនិងលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដែលគេចាត់ទុកថាគឺជារឿងនយោបាយ កាលពីថ្ងៃប្រហោះទី25ខែប្រាំពីរមីនាថ្មីថ្មីនេះពួកគេទាំងប្រាំនាក់ត្រូវបានតឡាការគ្រប់ភំពេញសម្រាប់ពញៀពេលនីតិវិធីនៃការឃុំខ្លួនរយៈពេល6ខែទៀតលើការឃុំខ្លួនរយៈពេល1ឆ្នាំកន្លងមកដើម្បីរងចាំការកាត់ទោសប៉ុន្តែទន្ទឹមគ្នានឹងការពញៀពេលនីការឃុំខ្លួននេះដែរអ្នកការពារសិទ្ធិមនុស្សកម្ពុជាទាំង5រូបកំពុងត្រូវបានជ្រើសរើសជាបេក្ខជនចុងក្រោយសម្រាប់ទទួលពានរង្វាន់អ្នកការពារសិទ្ធិមនុស្សដ៏ល្បីល្បា
ខ្ញុំសូមជម្រាបសួរដល់លោកអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមស្វាគមន៍ដល់លោកអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់លោកអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់លោកអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់លោកអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់លោកអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្រាបសួរដល់លោកអ្នកស្ដាប់ទាំងអស់គ្នាថាខ្ញុំសូមជម្
ដែលយ៉ាប៉ែ6ខែសើបអត់តាន់បានអីក៏ពយា6ខែទៀតនៅនាងជាទីគោរពយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភារកិច្ចរបស់អស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងត្រជាក់RFI កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងយើងរយៈពេល6ម៉ោងបានឈានមកដល់ទីបញ្ចប់ហើយចាប់ពីម៉ោង8:20តទៅលោកអ្នកដែលបានស្ដាប់កម្មវិធីជាភាសាបារាំងកម្មវិធីជាកម្មវិធីភាសារបស់វិទ្យុបារាំងយើងនឹងវិលមកជួបលោកនាងជាបន្តទៀតនៅម៉ោង7ព្រឹកស្អែកនៅកម្មវិធីដំបូងជាកម្មវិធ